ទទួលលែងបានអមជីវាថាដំបងខំជួយពាំងមកឆ្លុះគេដើម្បីសុខាបែកឌៀលនាងកប់ຫມាត់វិញថាសัตว์ក្រពើសัตว์ដេរិឆានសัตว์អាសេរពឹសនៅរំលងអាត្រិតឈានចូលដល់ថ្ងៃទី10ខែមិថុនាឆ្នាំ2020លោកអមជីវាដែលមហាជុនស្កាល់ថាជាបុគ្គលដែលតែងតែក្នុងជួយដល់តារាតូនខ្សោយនោះបានបង្ហោះសារកំហឹងមួយអស់ដៃទាំងយុគ ដោយសារនោះគឺត្រូវមហាជនសន្តមតថាតម្រង់ឈ្មោះទៅរកសុខាសុខាតារា TikTok ដ៏ល្បីដែល ਲੋ កបានជួយជ្រោមជ្រែងពីកន្លងមកតាមរយៈខ្លឹមសារដែលលោកអឹមជីវ៉ាបានបង្ហោះនោះគេឃើញលោកដំណឹងខឹងនិងទប់កំហឹងជាមួយនឹងសុខាតតទៅទៀត lain បានព្រោះតង្វើដល់ដដែលដោយ ਲੋ កបាន ប្រាពីអសរោះនឹងដេមដាមកັບកពមត់ខាងជាកើពើសតិរិឆានអសេរពឹសទុបីខំលើកដំណើការយ៉ាងណានៅតាមមិនចាវចរិតធ្វើជាឈ្មោះក្បាលរហូតលោកអំជីវាបានពុលពីសកស្ដាយយ៉ាងខ្លាំងផងដែរតាមរយៈសារនោះដែលលោកបានសរសេររីប្រថាស្ដាយពេលវេលាស្ដាយទឹកចិត្តដែលខំលះបង់ធ្វើគ្រប់បែបយ៉ាងចំពោះបុគ្គលសុខាតែយ៉ាងណាតារាដែលនិយមធ្វើរឿងសម្បរោះនេះក៏បានបញ្ជាក់ data ចត្តកជាបបកម្មរបស់លោកវិជិត្រមុនដែលលោកបានមកចម្ពះសុខានិងជាតិនេះលោកត្រូវဆောင်វិញគួររំលឹកដានថាហាដាណំឲ្យលោកអឹមជីវាទុកគំហងនឹងសុខាលេបបានហើយជាដកការបង្ខោះឌីមដាមពេញពេញមាត់បែបនេះគឺដែលអាចច្រឹកដ้ามសុខាដែលជួចចិត្តនិយាយឥតបានការច្រានมันកើតប្រែនៅអវ័យដែលជាទ្រឹបអក្រក់និងអវ័យដែលពិសេសនោះគឺបំផ្លាញទឹកចិត្តដានអ្នកខំជួយ ចិត្តជោងអौនៀងមានសង្ឃឹមក្នុងជីវិតជាច្រានអ្នកនោះដែលឡាយនៅក្នុងយុបនេះតដដែលលោកអំជីវាបានបង្ហោសាតទៅតិថាសត្វក្ពើសត្វដេរឆានសត្វអសិរពឹសទោះបីខំលើកតម្កើងដោះលៀងឲ្យផុតពីជាតិជាសัตว์ឬចង់ចិញ្ចឹមឲ្យចូលក្នុងសង្គមស៊ីវិល័យក៏វានៅតែមិនអាចកែចេញពីសារធាតុជាសัตว์បានដែរព្រោះចរិតសត្វក្ពើมันអាចមកដូចឬពុកជាមួយនឹងមនុស្សបានទេ มันខុសពីមនុស្សទេមនុស្សដែលខ្ញុំខំជួយបានខ្ញុំជួយនឹងឲ្យអស់ពីលទ្ធភាពតែបើគេមិនចេះការមិនចេះជួយខ្លួនឯងខ្ញុំក៏មិនអាចជួយបានតទៅទៀតបានទេខ្ញុំមិនសោកស្ដាយលុយទេតែខ្ញុំសោកស្ដាយពេលវេលាស្ដាយទឹកចិត្តដែលខំលះបង់ធ្វើគ្រប់យ៉ាងតែមិនអីទេចាត់ទុកថាជាបាបកម្មរបស់ខ្ញុំពីចិត្តមុនជ្រពែកគេចិត្តនេះខ្ញុំសងគេវិញហើយអ្នកដឹងបានដឹងថាខំចាប់នឹងឈឺចិត្តប៉ុណា តែ come to មនុស្សហើយបាយជាទទួលបានកំហុសវិញតែខ្ញុំមិនខឹងបងប្អូនដែលជាខ្ញុំទេហើយចាត់ទុកថាជាបាត់ពិសោធន៍នៃមេរៀនជីវិតរបស់ខ្ញុំលើក្បាលមានមេឃក្រំជើងជាន់ដីអង្គើអាក្រក់มันអាចច្របាត់ទៅចូលគ្នាបានទេអង្គើល្អมันសាបសូននោះទេបាទនេះគឺជារឿងរាវតាក់តើងទៅនឹងលោកអឹមជីវាគាត់បានសរសេររៀបរាប់នៅអវ័យដែលគាត់គិតថាគាត់ ជួយមនុស្សខុសណាហើយសម្ណីរបស់គាត់ដោយដែលបានជំរាបជូនហើយគឺលើកឡើងការប្រៀបធៀបទៅនឹងសัตว์ក្រពើឬកសតរិឆានបើទោះបីជាខំលើកស្ទួយដោះខាត់យឹតយោងយ៉ាងណាក៏វាមិនអាចកែបានដែរបាទធម្មតាក្រពើវានៅទឹកអញ្ចឹងទេបើយើងដាក់លើពូកក៏វាមិននៅដែរមែនទេហើយការប្រៀបធៀបនេះគឺលោកចង់ប្រៀបធៀបទៅនឹង អឺសកសកខតដែលគាត់បានជួយយិតយងសម្ដောင်းហ្នឹងណាតាជាលទ្ធផលដែលគាត់ទទួលបានទៅវិញគឺបានត្រឹមតែការសោកស្ដាយដែលខិតខំលះបង់នៅទឹកចិត្តនឹងពេលវេលាជួយយិតយងសម្ដောင်းសកខសកខតើបែរជាទទួលបាននូវការបំផ្លាញទឹកចិត្តរបស់គាត់ទៅវិញបាទហើយយ៉ាងណាយ៉ាងណាយើងមិនដឹងទេថាតើ ការបំផ្លាញទឹកចិត្តនេះយ៉ាងមិនដែរបាទហើយការបំផ្លាញទឹកចិត្តនោះគឺសកសកាมันបានកែអត្តចរិតរបស់ខ្លួនធ្វើជាមនុស្សដែលមានអត្តចរិតខ្ល័យថ្នោនោះនៅក្នុងសង្គមរបស់ស៊ីវីឡៃគឺគាត់បានកែត្រង់ចំណុចនេះអញ្ចឹងហើយបានជាគាត់សកស្ដាយចំពោះការជួយយត់យងសំដောင်းតារា TikTok សកសកានេះបាទបាទហើយចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុនេះសូមអរគុណសូមគោរពលា